អូមានការ free ទុរេន អ្នកទាំងអស់គ្នានៅថ្ងៃទី12 13 14នេះនៅក្នុងខេត្តត្បូងឃ្មុំគឺគេឲ្យអ្នកទាំងអស់គ្នាញ៉ាំជាមួយនឹង ទុរេន ដោយ free គឺអត់គិតលុយទេជាពិសេសអ្នកដែលនៅខេត្តត្បូងឃ្មុំតាមដងអ្នកដែលនៅចិត្តចិត្តអឺទន្លេសុបនិមិត្តគឺ the best ខ្លាំងខ្លាំងមែនតើគឺបានឆ្ងាញ់តាមដងហើយក្នុងឆ្នាំនេះហើយសូមបញ្ជាក់ម្ដងទៀតថាគេធ្វើនៅខែក្រោយគឺខែ6ហ្នឹងគឺថ្ងៃ12 13 14ហើយចំពោះអ្នកដែលគ្នាដែលចង់ទៅលេងនៅខេត្តត្បូងឃ្មុំគឺត្រូវខ្លាំងមែនតើនៅខែក្រោយនេះគឺបានញ៉ាំទាំង ទុរេន free ហើយបានដើរលេងនៅខេត្តត្បូងឃ្មុំទៀតហើយចំពោះអ្នកដែលនៅខេត្តត្បូងឃ្មុំដែលនៅជិតកន្លែងទន្លេសុបនិមិត្តហើយបើឃើញវីដេអូនេះក្នុងសូមកុំភ្លេចធ្វើការវេចខ្ចប់ឲ្យមកខ្ញុំផងខ្ញុំចង់ញ៉ាំ ទុរេន ផងដែរនិយាយរួមខេត្តត្បូងឃ្មុំគឺស្រស់ស្អាតខ្លាំងតែអ្នកនរខ្ញុំធ្លាប់ទៅម្ដងហើយជាពិសេសនៅកន្លែងទន្លេសុបនិមិត្តនឹងតាមម្ដងហើយឆ្នាំនេះគេមានគម្រោងឲ្យអ្នកទាំងអស់គ្នាញ៉ាំ ទុរេន free ទៀតបើសិនជាអ្នកមានគម្រោងទៅថ្ងៃ12 13 14គឺ the best ខ្លាំងមែនតើបានទាំងញ៉ាំ ទុរេន free ហើយបានដើរលេងទៀតអរគុណសម្រាប់ការតាមដានវីដេអូមួយនេះ។ Follow for more.